dương một mơ bị thi nghiក្នុងការធ្វើឆាបាញ់ស៊ុងសាច់គោដែលមានរសជាតិឆ្ងាញ់ងាយស្រួលធ្វើចំពោះអ្នកមិនទាន់ Subscribe កុំភ្លេចជួយ Like Subscribe និងរូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីបើសិនជាមានចម្ងល់អីអាច comment នៅក្នុង comment បានពេលដែលទឹកពុះហើយខ្ញុំដាក់សោះបាញ់ស៊ុងខ្ញុំប្រើបាញ់ស៊ុងកន្លះគីឡូបាញ់ស៊ុងនេះខ្ញុំយកអាបាញ់ស៊ុងអាស្វិតពេលដែលខ្ញុំសោះវាយ៉ាងក្តៅហើយខ្ញុំស្រង់វាឡើងដាក់អំបិលបន្តិចដើម្បីពេលដែលយើងសោះខាត់ណាទៅឲ្យវាខៀវល្អទុំប្រើខាត់ណា4ខាំដាក់ខាត់ណាចូលទៅសោះបន្ទាប់ពីវារៀងឆ្អិនហើយខ្ញុំស្រង់វាទៅដាក់ក្នុងទឹកត្រជាក់ដើម្បីឲ្យវាស្រួយឆ្ងាញ់សាច់គោ1ខាំកន្លះប្រេងខ្យង1ស្លាបបាយអស1ស្លាបកាហ្វេប៊ីចេង1ស្លាបកាហ្វេខ្ញុំដាក់សាតេចូលដើម្បីឲ្យសាច់គោខ្ញុំហៅតែមានរសជាតិឆ្ងាញ់ពេលវាចូលជាតិគ្នាល្អស៊ីអ៊ូ1ស្លាបកាហ្វេម្សៅឆា1ស្លាបបាយលាយវាឲ្យចូលជាតិគ្នាល្អបន្ទាប់ពីវាចូលជាតិគ្នាល្អហើយខ្ញុំផ្អាប់ទុកវាចំនួន 5-10 នាទីសិនខ្ញុំប្រើខ្ទឹមសកន្លះមើមលីងវាឲ្យឈ្ងុយសិនបន្ទាប់ពីខ្ទឹមសខ្ញុំក្រៀមឈ្ងុយហើយខ្ញុំចាក់សាច់គោចូលឆាវាឲ្យរៀងឆ្អិនតិចសិនខ្ញុំប្រើទឹកសមួយចានចង្កឹះហ្នឹងមកកលែងវាហើយខ្ញុំចាក់ចូលបន្ថែមទឹកមួយចានចង្កឹះទៀតហើយដាក់ម្ងាស់វាឲ្យឆ្អិនបន្ទាប់ពីសាច់គោខ្ញុំរៀងឆ្អិនបន្តិចហើយខ្ញុំចាក់ខាត់ណាចូលដាក់ម្ងាស់វាឲ្យចូលជាតិគ្នាសិនពេលដែលវាឆ្អិនល្អហើយខ្ញុំដាក់បាញ់ស៊ុងចូលហើយកូរវាលាយវាឲ្យចូលជាតិគ្នាល្អដាក់ម្ងាស់វាឲ្យចូលជាតិគ្នាល្អសិនបន្ទាប់ពីវាចូលជាតិគ្នាល្អហើយខ្ញុំបិទភ្លើងឆាបាញ់ស៊ុងសាច់គោរបស់ខ្ញុំបានឆ្អិនរួចរាល់ហើយធានាថាឆ្ងាញ់អរគុណចំពោះការទស្សនា